tao ngồi nấu đánh bắt đang khâu đây mà khâu đánh đây không lời police có đâm bay xong sật rồi nào mình to tiền phun cầm đá tăng bị du loang năm hai tăng bị đôn chị bị ta chỉ luộc chỉ lia lấy trong khai này ai mà trong mà bắt mà trong mà bắt khai mà thế nhưng ta rau kia nhau sân để cho mình ngớp con tràn bong sray con tràn này tận ngọc ni con để chui lực thực chất con tràn bong con đi tận ngọc ni để mau xong sật luôn nơi lơ thực đây đón ta để bắn so tộc ỏi con trai chùm nâng còi con tràn rong chăm chuột ai ở đòn chia sập para năm bay miền bông bông na chanh ấy cứ cái snai ao chia bồ rát chanh con tai miền na chanh ấy pro ấy kê cầm quăng tay rơm tia cặp đá hai bà cặp ăn mau té cứ slap ở đây cọt tề cặp mau đầm bay xong sắt luôn hai bên to tiết pro ấy phunประดับមានដំណោះស្រាយហើយតែភូមិដតៃអត់មានដំណោះស្រាយទេអត់ទាន់មានដំណោះស្រាយដូចនេះហើយប្រជាជនកាត់មកពីគ្រប់ភូមិឃុំដើម្បីទៀមទាសិទ្ធិរស់នៅលើទឹកដីចាស់របស់គាត់បន្តទៀតមិនមែនតែភូមិព្រះដាក់មួយទេឥឡូវមកច្រើនភូមិឃុំណាស់ភូមិដតៃមិនមែនមកតែមួយភូមិឃុំទេគឺច្រើនភូមិឃុំណាស់ឲ្យតែតំបន់ក្រហមដែលគេគូសថាតំបន់ក្រហមពួកគាត់មកទៀមទាសំសិទ្ធរស់នៅលើទឹកដីអង្គរបន្តទៀតព្រោះអីគាត់រស់នៅតាំងពីយូរលង់ណាស់មកហើយយូរយារណាស់មកហើយពីដូនពីតាពីជាលួតជាលាហេតុអ្វីក៏ចង់បំបត្តិទឹកដីបំបត្តិផ្ទះសម្បែងនេះជាឱកាសដ៏ល្អសម្រាប់ពួកគាត់ព្រោះអីអបនាយករដ្ឋមន្ត្រីគាត់មកទីនេះដើម្បីជួបប្រជាជននៅភូមិប្រដាប៉ុន្តែបងប្អូននៅភូមិឃុំផ្សេងគាត់មកដើម្បីសុំសិទ្ធិតវ៉ាដែរសុំសិទ្ធិរស់នៅសុំសិទ្ធិរស់នៅសុំទោសសុំសិទ្ធិរស់នៅលើទឹកដីគាត់បន្តទៀតអត់ដឹងទៅណាទៅណៃអស់ទេ
nhóm nó bả đây bả con tay mực hẹn nhóm đẹp sạch rong con đẹp sạch rong con mà xong sật luôn nè nó ngày nhóm đẹp bả tê con tay xong tay cận giấy ngày môn tao buộc nhóm thu trung cường con tay nè chất khang nhau mổ nó ngày cận cầm pong tay rong cua rồi ai miền nè xua năm cận ra ngày rương ru rơ trong vậy tha cái xua tha prom chặt chanh on tôi cho nênมันcận phơi khai rồi ai rong nơi đời ca phơi khai rong nơi mày cận bắt nè sra strong on linh bay bắt nè bay nè on tên nào tên này onแล้วđông khi nên là một salad không đâm bay trâu từ đâm bay mang trâu từไอ้xôi tô cùng rong tiệt cân một đo trong mơ tơ oppa cắt màu à cắt trong đó xài cái giáp bé con tràn bông con được ngọc nia sầm rạp ca lực thực chật bông con dương được ngọc nia cứ mau bị cột hum sậu đâm bay xong sật ruột nơi lơ thực đây ông câu mình to tiệt cất nè sậu sim riệp để ruột nơi đâm bon áp ra nè khai sim riệp để phụ cất ruột nơi lơ đâm bon áp ra nơi chất ông câu nơi chất nơi khai sim riệp nơi khai sim riệp khát xiêm riệp cái xuân nó khát nào thằng nó khát xiêm riệp nó khát xiêm riệp sọc bằng tia sray khum bẹt đa năng ngày khum bẹt đa sọc bằng tia sray tại bông bông đại màu này cứ miền cột phum khum đại nơi bẹt pươn đầm bòn áp ra đại cái tha đầm bòn cỏ hòm cật màu to và sông sật ruột nơi lơ tực đây đôn ta cật bằng to tiệt con tràn bông bông từng ngọc nia sầm rạp ca lơ tực chật khiêmสังคมทานังไว้หนึ่งออกสายฉับบองปอนยังกัดตัวเนอเลยจากได้ยังโกตั้งปียูเยียนำมาให้ยูลองนำมาให้ตั้งปีสมัยโดนตาเกิดแหตไว้ก็จ้องมันบัดตึกได้บอกกัดแต่กัดตัวเนอมันบัดเตี้ยสำใบโอ้กัดเด็กออกเนี่ยมานี่คือดำใบส้มเต็มตีสัตว์รัวเนอเลยตึกใดดีจ้าตึกใดโดนตากัดมันโตตีดโอ้กัดเด็กออกเนี่ยเนอขาดเสียมรีบตึกใดอย่างโก้ตึกใดโดนตามาส้มสัตว์รัวเนอมันโตตีดโอ้กัดมาบิจารพุ่มสระสรองผมมันโดนใบสระสรองทางเชิงสระสรองทางบงละฮาวยายรวมตาคือชานผมเป็นเต้นได้เกี่ยให้ถาดดำบอลอับสระบองปอนกัดตัวเนอเลยตึกได้ยังโกตั้งปียูเยียนำมาให้ยูลองนำมาให้ตั้งปีสมัยโดนตาเกิดแหตไว้ก็จ้องมันบัดตึกได้บอกเกิดแต่เกิดตัวเนอมันบัดเตี้ยสำใบ
ពួកគាត់ទាំងអស់គ្នាមកនេះគឺដើម្បីសុំទាមទារសិទ្ធិរស់នៅលើទឹកដីចាស់ទឹកដីដូនតាគាត់បន្តទៀតពួកគាត់ទាំងអស់គ្នានៅខេត្តសៀមរាបទឹកដីអង្គរទឹកដីដូនតាមកសុំសិទ្ធិរស់នៅបន្តទៀតពួកគាត់មកពីច្រើនភូមិស្រះស្រង់ភូមិមណ្ឌល3ស្រះស្រង់ខាងជើងស្រះស្រង់ខាងត្បូងលហាលនិយាយរួមទៅគឺច្រើនភូមិមែនទែនដែលគេហៅថាតំបន់អប្សរាបងប្អូនហ្នឹងហើយឥឡូវប្រាសាទបាគងលលួសលលៃក៏ពួកគាត់មកដែរនិយាយរួមទៅឲ្យតែតំបន់មានប្រាសាទគឺគេថាតំបន់អប្សរាចាគឺគាត់មកទាមទារសុំសិទ្ធិរស់នៅលើទឹកដីចាស់របស់គាត់បន្តទៀតចូលពឿន100000នេះពឿនហើយតែពឿនទេប៉ុន្តែនឹងហើយអ្នកមើលចូលមើលចាញ់មួយខេជាងធ្លាក់វិញធ្លាក់ដងបងប្អូនទាំងអស់គ្នាគាត់កំពុងតែរងចាំជួបឯកឧត្តមជាសុផារ៉ាដើម្បីសុំសិទ្ធិរស់នៅលើទឹកដីចាស់របស់គាត់បន្តទៀតចាព្រោះអីគាត់ធ្លាប់នៅតាំងពីចាគាត់ថារស់នៅ3ចំនួនហើយតាំងពីដូនតាចារាប់រយឆ្នាំហើយគាត់រស់នៅលើទឹកដីអង្គរនឹងរាប់រយឆ្នាំហើយហេតុអ្វីក៏មកដេញពួកគាត់ឲ្យគាត់ទៅនៅតំបន់ដែលមិនទាន់អភិវឌ្ឍចំនួនមនុស្សខ្ញុំស្មានប្រហែលជាប្រហែល1000នាក់ដែរចំនួនមនុស្សប្រហែលជា10000ហើយបងចូល10000ហើយព្រោះអីមកពីច្រើនភូមិឃុំដើម្បីសំសិទ្ធរស់នៅលើទឹកដីគាត់បន្តទៀតតែចេញពីទីនេះផ្ញើជូនចំពោះប្រជាជននៅឯឃុំប្រដាក់ខេត្តសៀមរាបដែលម្សិលមិញនេះមានការប្រមូលព្រំការតវ៉ាមួយដោយប្រជាជនទូទាំងឃុំនោះតែម្ដងអំពីការរើចេញពីឃុំប្រដាក់មកកាន់រុនតែឯងខ្ញុំគួរតែត្រូវតែនិយាយថាយើងមិនតាន់បានមានការប៉ះពាល់ណាមួយទៅលើប្រជាជននៅឃុំប្រដាក់នោះទេយើងគ្រាន់តែបានគិតគូរអំពីហេដ្ឋារចនាសម្ព័ន្ធរបស់អង្គរដែលមុននេះមានគេហៅបារាយខាងកើតដែលអាចមានទឹករហូតទៅដល់30លានម៉ែត្រគីបប៉ុន្តែជាមួយនឹងការគិតគូរបែបនេះយើងក៏បានដឹងដែរថាឃុំប្រដាក់ត្រូវបានកសាងឡើងប្រមាណជា300-400ឆ្នាំរួចមកហើយខ្ញុំយកឱកាសនេះបញ្ជូនសារនេះទៅជូនប្រជាពលរដ្ឋនៅទីនោះសូមស្ងប់ស្ងាត់យើងគិតគូរដោយមកចត់ខ្ញុំនឹងបញ្ជូនឲ្យអាដាមឧបនាយករដ្ឋមន្ត្រីជាសភារានិងលោកជំទាវភឿងសក្កណាទៅជួបជាមួយបងប្អូននៅថ្ងៃស្អែកដែលនឹងមានការជួបជុំដើម្បីពន្យល់យើងនៅទីនោះបើនិយាយពីផ្នែកហេដ្ឋារចនាសម្ព័ន្ធរបស់អង្គរវាមានបារាយណ៍ខាងលិចបារាយណ៍ខាងកើតបារាយណ៍ខាងលិចគ្មានបញ្ហាទេបារាយណ៍ខាងកើតមានបញ្ហាអត់ទឹកទេនឹងមានបារាយណ៍មួយទៀតហៅថាបារាយណ៍រលីយើងកំពុងតែសិក្សាអំពីតើយើងអាចដាក់ទឹកបានប្រមាណដើម្បីទ្រទ្រង់ឲ្យអង្គរនេះនៅទីនេះអគ្គរដ្ឋទូតជប៉ុនដែលស្ថិតជាសហប្រធានរបស់ ICC ក៏បានដឹកហើយ
ចំណុចដែលយើងត្រូវធ្វើតែវាការប្រុងប្រយ័ត្នបញ្ហាសំខាន់នៅទីនេះយើងមិនទៀមទារហូតទៅដល់ដាក់ទឹក30 លានម៉ែត្រគីបដែលទាញយកប្រជាជនទាំងអស់ចេញពីឃុំបដាក់នោះក៏អត់ទេដែរការពារសម្រាប់ប្រជាជនដែលរស់នៅទីនោះហើយមកខាងទៀតគឺដើម្បីដោះស្រាយការពារអង្គររបស់យើងអ្វីដែលជាកិច្ចការបត់តន់របស់យើងនៅពេលនេះគឺអ្នកដែលរស់នៅក្រោយឆ្នាំ1979ដែលរស់នៅព័ទ្ធជុំប្រាសាទដែលតាំងទីលំនៅដោយខុសច្បាប់ឬអាចថាមិនស្របជាមួយលក្ខខណ្ឌតម្រូវរបស់អង្គការ UNESCO សម្រាប់បេតិកភណ្ឌយើងកំពុងតែបន្តចាប់ឆ្នោតហើយយើងនឹងរៀបចំដីសម្រាប់ការសាងសង់ឥឡូវដីនៅរុនតែឯកនៅសល់ត្រឹមតែ200 ឡូទៅប៉ុណ្ណោះខ្ញុំបានប្រាប់ទៅអាដាមជាសភារាថា200 ឡូនេះបំរុងទុកទៅចោះហើយចាប់ផ្ដើមរៀបចំនៅដីនៅតំបន់ពាក់ស្នែងដើម្បីរៀបចំហេដ្ឋារចនាសម្ព័ន្ធឲ្យមានផ្លូវមានទឹកមានភ្លើងមានសាលារៀនមានមន្ទីរពេទ្យដោយឡែកគឺរុនតែឯងក៏សូមបញ្ជាក់ឲ្យមានការកសាងវត្តបន្ថែមសមល្មមដើម្បីប្រជាជនគោរពបូជានៅទីនោះអញ្ចឹងទេសូមបងប្អូនប្រជាពលរដ្ឋរស់នៅឃុំបដាក់មានការស្ងប់ចិត្តយើងមិនអាចធ្វើទៅតឹងទឹះហើយទៅរើរុះប្រជាជនដែលកំពុងរស់នៅរាប់ទាំងសាលាឃុំបើថាទៅឲ្យទាំងសាលាឃុំណាប្រជាជនពីម្សិលនេះខ្ញុំឃើញក្នុងរូបភាពវីដេអូឃើញប្រជាជនទៅតវ៉ាទៅក្នុងសាលាឃុំអញ្ចឹងបើទៅសាលាឃុំហើយអញ្ចឹងយើងមានតែខាងរដ្ឋបាលរបស់យើងលុបចោលឃុំបដាក់មួយប្រវត្តិចោលបើសិនជាយើងធ្វើទៅតាមរបៀបនោះអាហ្នឹងគឺវាមិនមែនជាគោលដៅដែលយើងត្រូវធ្វើនោះទេក៏ប៉ុន្តែមិនដឹងថាតើអ្នកណាទៅបង្កើតរឿងរ៉ាវនេះសង្ឃឹមថាប្រជាពលរដ្ឋនៅបដាក់គាត់បានទៅសើថាសូមសម្ដេចជួយផងកុំរើពួកខ្ញុំទទួលបានហើយអញ្ចឹងបាទខ្ញុំយុគមិញខ្ញុំតាក់ទងទៅអាដាមជាសភារាផងលោកជំទាវភឿងសក្តាផងអាបាខេត្តសៀមរាបផងដើម្បីឲ្យមើលបញ្ហាហ្នឹងរួចហើយចាត់ឲ្យស្អែកហ្នឹងគឺត្រូវធ្វើការជប់នៅទីនោះដើម្បីបញ្យល់ឲ្យសពគ្រប់ហើយយកសាររបស់ខ្ញុំប្រាប់ទៅពួកគាត់យើងសំខាន់គឺយើងពិនិត្យទៅលើបញ្ហាបាតអាងតែយើងត្រូវទម្លាក់ទឹកប្រមាណហើយពេលដែលទម្លាក់ទឹកមកវាប៉ះពាល់ចំពោះដីដែលគាត់កំពុងអាស្រ័យផលប្រមាណហើយតែយើងត្រូវដោះស្រាយយ៉ាងម៉េចជាមួយកន្លែងនោះដើម្បីយើងឲ្យយើងមានទឹកខ្លះដើម្បីការពារបេតិកភណ្ឌរបស់យើងតែប៉ុណ្ណោះណាក់រើដល់ទៅមកឃុំវាចប់រឿងហើយអានោះវាទៅវាមិនរួចធ្វើទៅមិនរួចបើសិនជាយូរហើយអានេះមិនមែនជាការតម្រូវរបស់ UNESCO ទៅទៀតបើតាមយើងដឹងហើយភាសា UNESCO ក៏ត្រូវតែគោរពគាត់ក៏មិនដាក់លក្ខខណ្ឌតម្រូវឲ្យយើងទៅរើអានេះឃុំមួយតែប្រជាជនរស់នៅមិនមែនត្រឹមក្រោយ79ហើយទៅរស់រើណាគាត់ដែលតំបន់ហ្នឹងគឺថាគេមិនត្រូវឲ្យមានសំណង់ច្រើនពេកច្រើនតែប៉ុណ្ណឹងទេចឹងទេបញ្ហានេះគឺគាត់តែបញ្ជាក់ជូនបន្ថែមដើម្បីជៀសវាងការភ័ន្តច្រឡំណាមួយព្រោះបើគ្មានការបញ្ជាក់ពីខ្ញុំទេនៅក្រោមទៅក៏ពិបាកទៅនឹងជំនឿពោះរឿងស្ថិតនៅត្រង់អ្វីក៏ដោយគឺស្ថិតនៅត្រង់ជំនឿតើតបានឮសំឡេងរបស់ហ៊ុនសែននិយាយអានឹងគឺទឹកជឿវាពិបាកអាកន្លែងហ្នឹងវាពិបាកកន្លែងហ្នឹងដែរណាអញ្ចឹងខ្ញុំទៅតែបខំចិត្តនិយាយហើយមិត្តភ័ក្តិបរទេសក៏មានការភ័ន្តច្រឡំអីពួកខ្ញុំឆ្លៀតបញ្ជូនសារព្រោះរឿងបើសិនមិញសន្តិវិធីទេបងប្អូនទៀមទាដល់សន្តិវិធីតែខ្ញុំអត់ចេញទេអត់ទេអត់មានអ្នកណាឲ្យចេញផងនោះអត់តាន់មានអ្នកណាទៅចាប់ឆ្នោតអ្នកណាទៅឲ្យចេញអត់មានស្អីផងនោះអត់តាន់មានអីទាំងអស់ស្រាប់ទៅអញ្ចឹងទៅ